ជួយស្ដីបងប្អូនជាងទាំងអស់បាទថ្ងៃនេះមានឈុត promotion ថ្មីបាទគឺឈុតជាងបាទលក្ខណៈតម្លៃពិសេសមែនតើបាទគឺ216ជូនសល់តែ166តែប៉ុណ្ណោះបាទឥឡូវយើងមើលយើងទទួលបានអីខ្លះបាទរាល់8មុខបាទឥឡូវយើងទទួលមើលបាទទីមួយយើងទទួលបានម៉ូទ័រពោះផ្សាបាទ MMA 350នេះមួយបាទមានម៉ូតុង3បាទយើងមានថែមវ៉ែនតាផ្សាឲ្យទៀតឲ្យគ្រឿងផ្សាវាមើលកំភៃបាទផលិតផលប្រទេសថៃបាទទី2យើងទទួលបានម៉ូទ័រស្វានប្រើថ្មបាទប្រភេទ3តង់ហ្នឹងបាទលិខ C 21វ៉ុលមកឈុតតែម្ដងបាទមានថ្មអរុត2គ្រាប់ហើយទី3នោះយើងទទួលបានម៉ូទ័រកាត់ដៃអាធំមួយមកហីការ៉ាផ្លែ3តក្លាស់បាទហើយទី4នោះយើងបានធូបផ្សាម្ដុំបាទហើយទី5ទទួលបានម៉ូទ័រឆាបម៉ូទ័រកាត់នេះផ្លែមកទឹក1បាទហើយទី6យើងបានរកាប់1ហើយទី7យើងទទួលបានកែងឆក់1ហើយនឹងទី8យើងទទួលបានផ្លែវាឆាបផ្លែកាត់នេះ5គ្រាប់បាទមកឈុតបាទមកឈុតហ្នឹងគឺតម្លៃតែ166តែប៉ុណ្ណោះបាទចុះថ្លៃហើយយើងមានតែ5ឈុតទេបងប្អូនប្រញាប់ឡើងបាទតាក់តងក្រុមការងារយើងដែលមានលេខទូរស័ព្ទខាងលើឬ description ខាងលើឬក៏ខាងក្រោមបងប្អូនបាទបាទសូមអរគុណ